សូមអញ្ជើញអង្គុយចុះអង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនៃវិធីសមាការហើយជាបន្តនេះអង្គជំនុំជម្រះគុលវិធីការទៅមេធាវីតំណាងឲ្យដើមម្ដងរដ្ឋធម្មនុញ្ញក្រម3ដើម្បីមានឱកាសក្នុងការតាំងសំណួរបញ្ជាក់បន្ថែមចំពោះដើមម្ដងរដ្ឋធម្មនុញ្ញនេះដើម្បីផលប្រយោជន៍នៃបណ្ដឹងតាំងខ្លួនជាដើមម្ដងរដ្ឋធម្មនុញ្ញរបស់ដើមម្ដងរដ្ឋធម្មនុញ្ញសូមរូបនេះសូមអញ្ជើញបាទJe vous remercie, Monsieur le Président, mais pour ma part, je n'aurai aucune question supplémentaire à poser à Madame Atunan Antonia Tulong. Son témoignage est parti particulièrement bouleversant et je crois qu'elle a indiqué véritablement quel était le sentiment et quelle était la souffrance de toute sa famille du fait de l'exécution de Rengxi et de Lin Kimari. Par contre, Monsieur le Président, si vous le permettez, je sais que Madame Tulong désirerait, par votre intermédiaire, poser une question à l'accusé. Je vous demande de l'autorisation qu'elle puisse vous poser cette question. Je vous demande de l'autorisation qu'elle puisse vous poser cette question. Je vous demande de l'autorisation qu'elle puisse vous poser cette question.អង្គជំរះអនុញ្ញាតហើយទន្ទឹមនេះសូមរំលឹកដល់ជំនួយចោតផងសូមមានការត្រងត្រាប់ស្ដាប់នៅសំណួរដែលដើមម្ដងរដ្ឋបាលរូបនេះនឹងតាំងសំណួរចំពោះលោកតាមរយៈប្រធានគឺរូបខ្ញុំជាប្រធានអង្គជំនួយចម្រះអាចរំលឹកឡើងវិញអំពីសំណួរដែលសួរឬក៏ជាការបកគលផ្ទេបញ្ជូននៅសំណួរនោះដើម្បីឲ្យលោកឆ្លើយតបដូចយើងបានធ្វើពីម្សិលមិញសូមអញ្ជើញលោកស្រីអង្គតូនញ៉ាជូឡុងMerci monsieur le président Nous savons maintenant que il est établi que ma sœur a subi plusieurs mois de torture avant de succomber. Nous aimerions savoir, sa famille, nous aimerions savoir ce que l'accusé a ordonné. Est-ce qu'il lui a réservé un sort particulier? Pourquoi a-t-il décidé de l'éliminer?ថាហេតុអ្វីបានជាគេជ្រើសរើសគាត់យកមកធ្វើទារុណកម្មហើយសម្រាប់ធ្វើការសម្លាប់គាត់ជិតទៅស្ដាប់នៅសំណួរនេះបានហើយហើយយើងបញ្ជូននៅសំណួរនេះដើម្បីឲ្យជិតទៅឆ្លើយតបទៅនឹងសំណួរនេះសូមអញ្ជើញបាទសូមគោរពលោកប្រធានខ្ញុំសូមឆ្លើយនឹងសំណួរនេះដោយសារលោកស្រីអង្គតូនញ៉ាអញ្ជើញមកមានប្រសាសន៍នៅទីនេះតំណាងឲ្យគ្រប់គ្រួសារទាំងមូលជាពិសេសតំណាងឲ្យលោកជំទាវមាសអេតបាជីទីគោរពខ្ញុំសូមឆ្លើយនឹងសំណួរនេះដោយស្មោះហើយនឹងត្រង់ដូចតទៅរាំងស៊ីទៅដល់ស21តាំងពីខ្ញុំនៅធ្វើអនុប្រធានម្ល៉េះគេសួរចម្លើយចប់យូរហើយនៅពេលដែលខ្ញុំឡើងធ្វើប្រធានរាំងស៊ីឆ្លើយចប់យូរហើយតែខ្ញុំគ្មានបានគិតបានគូអីដល់រឿងទាំងអស់នេះទេបើតាមឯកសារដែលនៅសល់រាំងស៊ីប្រហែលជាស្លាប់ដោយឈឺនេះដោយឡែករាំងស៊ីឯចំណែកលឹមគីម៉ារីវិញខ្ញុំអត់ដឹងទេខ្ញុំស្មានតែលឹមគីម៉ារីនេះជាកូនរដ្ឋមន្ត្រីលឹមគីបណ្ដាលមើលប្រវត្តិរូបមកក្រោយខ្ញុំសន្និដ្ឋានថាលឹមគីអម៉ារីហើយនឹងរាំងស៊ីជាដូនមួយនឹងគ្នាប្រមដាយរបស់លឹមគីឈ្មោះញ៉ាក់សុខាដូច្នេះខ្ញុំជំរាបដល់ត្រង់រឿងលឹមគីខ្ញុំអត់បានដឹងតំណែងទីទៅក្រោយនៅពេលដែលខ្ញុំនេះ
ក៏ប៉ុន្តែខ្ញុំទទួលស្គាល់ថាទាំងពីរអ្នកនេះពិតជាទៅស្រាប់នៅស21ដែលដំបូងខ្ញុំធ្វើជាអនុប្រធានក្រោយមកខ្ញុំធ្វើជាប្រធានដូច្នេះខ្ញុំសូមគោរពរៀបការជូនប៉ុណ្ណេះដោយគោរពនៅសំណួរមួយទៀតមិញគឺមាន2សំណួរមួយទៀតគឺហេតុផលយ៉ាងដូចម្ដេចដែលការជ្រើសរើសយកបងរបស់គាត់ហើយយកមកឃុំឃាំងនឹងសម្លាប់នៅស21នេះតាមសំណួររបស់គាត់មិញគឺការសម្លាប់ប៉ុន្តែការជ្រើសរើសតើលោកបានដឹងទេមូលហេតុនៃការជ្រើសរើសយកបងរបស់គាត់និងបងថ្លៃរបស់គាត់នឹងយកមកឃុំឃាំងនឹងសម្លាប់នោះសូមគោរពលោកប្រធានការចាប់មនុស្សចូលមកដាក់ស21នេះវាជាគោលការណ៍របស់បកកុម្មុយនីសកម្ពុជាក្រោយ17មេសាចាប់ចូលមកតាំងពីខ្ញុំមិនទាន់ចូលមកដល់ហើយតាំងពីស21មិនទាន់កើតជារូបរាងឡើយនៅពេលដែលស21កើតជារូបរាងហើយខ្ញុំបាទនៅជាអនុប្រធាននៅពេលនោះខាងជនបទគេចាប់ផ្ញើមកស21ដែលមានណាត់នៅធ្វើជាប្រធាននៅឡើយដូច្នេះមូលហេតុដែលចាប់គឺមេគាបៈរបស់បកកុម្មុយនីសកម្ពុជាកំណត់ឯចំណែករឿងកំតិចឬក៏ទុកឲ្យស្លាប់ជាគោលការណ៍នៅក្នុងស21ទាំងមូលមនុស្សដែលចាប់ហើយត្រូវតែកំតិចដោយយើងខ្ញុំបានរៀបការជូនអង្គប្រជុំជាហូហែមកហើយអ្នកណាដែលគេចាប់បកចាប់មកបកលឲ្យស21ហើយស21ត្រូវតែកំតិចដោយខណ្ឌបានអត់ជួយណាហូតទេនេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះសូមបញ្ជាក់ជូនជើញតើមានទំនួលអ្វីចង់សួរទៀតទេបើមានធំជើញរូបស្រីជូឡុងអងតុនញ៉ាNon, Monsieur le Président, je vous remercie de m'avoir autorisé à poser la première. Merci. Som okun yang chran dae ananyat ak khom tang samnu su te kan chun job chao tam rajya lok prathean som okun. Ta khang damnang sapriya ta mien samnu avai chong su dol dam mendang rop ni ruup ni dae te.Monsieur le Président, Madame et Messieurs les juges, comme hier les coprocureurs restent sans voix devant tant de souffrances, de détermination, de dignité et de courage de ces partis civils, dont la déposition est si complète et explicite qu'elle n'appelle pas de questions supplémentaires de notre part. Je vous remercie.ដូច្នេះហើយសេចក្តីថ្លែងការណ៍និងសេចក្តីថ្លែងទុកសោករបស់ដើមម្ដងរដ្ឋបវេនីគឺមានការគ្រប់គ្រាន់ហើយយើងខ្ញុំពុំមានសំណួរចង់សួរបន្តនោះទៀតទេសូមអរគុណខ្ញុំនេះគុលវិទ្យាទៅមេធាវីកាពីក្តីដើម្បីមានឱកាសក្នុងការតាំងសំណួរចំពោះដើមម្ដងរដ្ឋបវេនីរំនេះប្រធានបើមានសូមអញ្ជើញសូមអរគុណលោកប្រធានយើងខ្ញុំជាមេធាវីការពារក្តីមិនមានសំណួរអ្វីសួរទៅដើមបណ្ដឹងរដ្ឋាភិបាលនេះទេសូមអរគុណជាកិច្ចបន្តនេះអង្គជំរះផ្ដល់ឱកាសដល់ជនជាប់ចោតដើម្បីធ្វើការកត់សម្គាល់នៅខ្លឹមសារនៃសេចក្តីថ្លែងការណ៍របស់ដើមបណ្ដឹងរដ្ឋាភិបាលនោះជួឡុងអង្គតុនញ៉ាដោយបន្ថែមលើអ្វីដែលលោកបានឆ្លើយតបនឹងសំណួរអំបញ្ញមិញនេះសូមអញ្ជើញលោកប្រធានជាទីគោរពដំបូងខ្ញុំសូមអនុញ្ញាតលោកប្រធានថ្លែងសេចក្តីគោរពយ៉ាងជ្រាលជ្រៅបំផុតចំពោះលោកទំទាវមគ្គេតដែលលោកចាស់ហើយលោកបានអញ្ជើញមកនៅទីនេះវាជាកិត្តិយសមួយសម្រាប់ខ្ញុំលោកទំទាវមគ្គេតចាស់ជាងម្ដាយខ្ញុំ3ឆ្នាំលោកអញ្ជើញមកខ្ញុំសូមអរគុណហើយសូមថ្លែងគុំលោកចំណាយនេះជារឿងមួយឯចំណាយរឿងជូឡុង
Rangsi Jurong, khom dang tang bi khom neu thoe che anupathien mai. Khom skol samleng Rangsi tang bi khom neu chop kuk lue so samleng tang bi chuk. Đối chứ này chúng mình ngang xí chôn một đó xong phải muốn chúng ta bàn tự áo mơ mốc quạt giang mấy tí chúng khuyên ước đẹp chúng lăng thư bật thiên hái ai cơ xác thì chọc ra bên lúc chúng chúng đọc đời trắng không xa màn tệ mà chọc tệ răng xí tí đồng chí mà rì kì nơi sọc bà răng đó đó là một chúng khuyên áo từng bình nhạc chọc lên như thế cả nì bì đừng phụ tọc luôn không để đấng ẩm bí đường mi đòi lại sạc khay cam rô bò ông tôn nhà chia sạc khay cam rô chia bất tế ca bộ bất xa rô chia túc bí tình nhờ rô bò krom kuro xa mùi để bắt bằng một đúc bí mẹ nế mi chia ai cơ xa bộ bất xa để nhìn lại cả nạ á mặt tạ để ai túc chia kia đồng ngay là ai nhạc sao chiêu dùm đồng cao lục đăng thả ốc cất là căm chùm nó như vậy mách và bỏ đỏ cổ xa nạ khá cổ xa này mùi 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 như miền ca chốc chấp bà nà khâm xông từ tu sơ thân nít chì ca bích đòi lại chùm bố rút khá nhóm nơi tệ đã xa biết đó đài là ọt kích bí xe mà đây tu khó trái chùm bố mốc ốc cất là căm này tê xông chùm riệp lúc chùm tiêu đó xông xông chùm riệp nhạc sợi đó xông cổ rút xông chọc. Lúc thầy ông tôn nhà chú lóng cứ cả sát đập để thầy cả lúc thầy nông niềm đờ mà đừng rộp lại bên ý cứ bàn chọc hời chẳng lúc thầy ai xâm rã bàn xâm mạng chương tê rộp cái lầy xâm rã bạn to xong mình chơi lúc xưa hào sọc hì đào mình đang rộng đi mình đang cầm mũi mình chơi một cành cỡ ấy sầm rập đào mình đang rộng đi nơi chụp một ong chìm rẻ đi lúc đấy ta lúc đấy chúng mua hai sọc hì anh chẳng bật men đại rồi tí cha lúc đấy miền ayu bận man chín năm hơi niên khi nhau miền ayu sam sáu bảy chín năm lúc đấy miền sinh chiết ở vây đá sinh chiết khmai lúc xảy miên tì cần lại cầm nợ nữ tì nà đá hạt nhìn nhóm nữ phùm chây mừng cô không bà lãng sọc bà rái khát cùng phùng thông ông nhìn bác xong rùm lực lúc xảy tha xong bằng ông bình tích đâm bây ơi lương thì nhà cả hôm nay miên sấn thông này dế từ xâm lý mà lúc xảy bàn từ propon hay tiếng nhà chùa rùm tiếng sát thiên đại chuẩn bàn sẽ đạp dầm lên mà lúc đấy hay nâng bà thệ giả đặc cọt ra nơi dầm đầy bà lúc đấy để bàn miền bà xa ta lúc đấy sắp ngày nâng rùa nơi tì cà lây ná hay bà cậu một đồ bò vây đá
I apologize for interrupting. I have just noticed that my clients do not have a headset, and I was wondering if you could properly hear. លោកប្រធានថាកូនកូនដីរបស់ខ្ញុំពុំមានឧបករណ៍ស្ដាប់សំឡេងសូមអរគុណ ឪពុកបង្កើតរបស់លោកស្រីគាត់ឈ្មោះអ្វីហើយសពថ្ងៃនឹងគាត់នៅរស់ឬក៏ទទួលមរណភាពហើយឪពុកនាងខ្ញុំឈ្មោះចិនសៀហៅហានសពថ្ងៃគាត់ស្លាប់ហើយចុះម្ដាយរបស់លោកស្រីវិញគាត់ឈ្មោះអ្វីដែរហើយសពថ្ងៃនេះគាត់នៅរស់ឬក៏គាត់ទទួលមរណភាពហើយម្ដាយឈ្មោះញ៉ែមសុផាតសពថ្ងៃគាត់នៅរស់លោកស្រីមានបងប្អូនបង្កើតប៉ុន្មានអ្នកចាស់មិនមានទេលោកស្រីហៅសុភាជាដើមរដ្ឋនីនៅក្នុងក្រុម1ដូច្នេះអង្គជំនះសូមអញ្ជើញមេធាវីតំណាងឲ្យដើមម្ដងរដ្ឋនីក្រុម1ឡើងធ្វើការថ្លែងដោយសង្ខេបនៅអតតញ្ញាណនៅរឿងហេតុទាំងឡាយដែលនាំឲ្យដើមម្ដងរំនេះបានសម្រេចចិត្តក្នុងការដាក់បដិងទាមទារហើយនឹងរឿងរ៉ាវទាំងឡាយដែលមានការពាក់ព័ន្ធទៅនឹងអង្គហេតុដែលបាត់អក្រិតដែលបានចោទប្រកាន់ចំពោះជនជាប់ចោតនិងផុសតាងនានាដែលគ្រប់គ្រងចំពោះបណ្ដឹងនៃដើមម្ដងរបបវិនិច្ឆ័យរូបនេះសូមអញ្ជើញThank you, Mr. President. Good morning, Your Honours. My client, Sophia, is, as she told you, the daughter of Chen Xia, also known as Han or Hav Han. Chen Xia was detained and killed at S21. His name appears on the revised S21 prisoner list, document E68-1-64. His name also appears on the second prisoner list, which, according to the DC camp database, is also a S21 prisoner list. And both this list show that the father of my client was killed on the father of my client was killed on the 15th of May 1976. We did file the second prisoner list and the attestation of the database of DCCAM with our motion last week. Now, what we did also is to provide a birth certificate of our client, and on that birth certificate, the name listed as a father is Hav Han. And as we explained in detail in the filing last week, the reason why the name of the father of my client on her birth certificate is Hav Han and not Chen Xia, also known as Han, is that his birth certificate was made in 1982. And at that time, the mother of my client, the wife of Mr. Chen Xia, knew her husband to be Hav Han. And it's only later that she learned through family members that the name, one of the names of her husband was actually Xia. We also have a prisoner biography of Chen Xia,
របស់ចិនសៀ And on this prisoner biography នៅក្នុងប្រវត្តិរូបនោះ is mentioned មានសរសេររៀបរាប់ the wife អំពីប្រពន្ធរបស់លោកចិនសៀ This name is Nam Pat. ឈ្មោះរបស់លោកស្រី Nam Pat is the name Pat. That the mother of my client used during the Khmer Rouge regime as her name. Today her name is Nam Pat. So in our submission, and I do not believe that this is contested, there is no doubt whatsoever មិនមានការជំទាស់ឡើយហើយគ្មានអ្វីសង្ស័យទេចិនសៀក៏មានឈ្មោះហានហានឬក៏ហៅហានដែលជាការពិតគឺជាឪពុករបស់កូនក្តីរបស់ខ្ញុំឈ្មោះហៅសោភាដូច្នេះខ្ញុំពន្យល់ទាំងអស់នេះខ្ញុំជឿថាខ្ញុំបានឆ្លើយតបទៅនឹងសំណួរបឋមរបស់អង្គសាសនាការហើយខ្ញុំសូមជម្រាបMy client doesn't wish to make a statement. I will ask her questions to go with her through her evidence. And at the end, we would request the leave of your honor for her to ask three questions to the accused. Thank you.បាទលោកស្រីតើជាការត្រឹមត្រូវទេដែលលោកស្រីរក្សាសិទ្ធិក្នុងការមិនធ្វើសេចក្តីថ្លែងការណ៍នាពេលនេះនៅចំពោះមុខអង្គជនជំរះលោកស្រីហៅសុភាចាត្រឹមត្រូវបាទដូច្នេះអង្គជំរះប្រគល់វេទិកានេះទៅមេធាវីអឡង់វៀងណឺដែលជាមេធាវីតំណាងឲ្យដើមម្ដងរដ្ឋបាលនីក្រមមួយដើម្បីតាំងសំណួរបច្ចៈលៈចំពោះកូនក្តីរបស់លោកសូមអញ្ជើញThank you, Your Honours. មេធាវីសូមអរគុណលោកប្រធាន First I would request that one picture that I have hereIf I could give that to your officer for that picture to be put on the screen. សូមឲ្យបញ្ចាំងរូបថតដែលខ្ញុំកំពុងកាន់នេះខ្ញុំនឹងដាក់ជូនមន្ត្រីសាលាការរូបថតនេះគឺជារូបថតរបស់ឪពុកកូនក្តីរបស់ខ្ញុំមន្ត្រីសាលាការទទួលយករូបថតពីមេធាវីអឡាំងវ៉ាន់ណឺដើម្បីដាក់បញ្ចាំងនៅម៉ាស៊ីនស្លាយដើម្បីបង្ហាញរូបភាពនៅកញ្ចក់អេក្រង់ទូរទស្សន៍This picture is the picture which appeared on the biography which was filed with our application as a civil party. របស់កូនដីរបស់ខ្ញុំដែលបានដាក់អមជាមួយនឹងពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេណី Madam, can you confirm that that is the picture of your father? តើលោកស្រីអាចបញ្ជាក់បានដែរទេនេះគឺជារូបថតរបស់ឪពុករបស់លោកស្រី ចា Thank you.Maybe some of Madam, could you tell this court what your father did during the time of Democratic Cambodia? Lok Srey mean tu nanti away neu kamlong pe Kampuchea Prachathapatai neu knong robob Kampuchea Prachathapatai nu. Cha oppok khnyom kwat tver chi yothia neu angkapheap ko 92.And according to what you know, what happened to your father during the time of Democratic Cambodia? កាលឡើងចំពោះជោគវាសនារបស់ឪពុករបស់លោកស្រីក្នុងរបបកម្ពុជាប្រជាធិបតេយ្យនោះ នៅឆ្នាំ75ខាងអង្គភាពគាត់បានបញ្ជូនគាត់មកពីខេត្តកំពង់ធំទៅ
មកកាន់រាជធានីភ្នំពេញហើយគាត់នៅភ្នំពេញនៅមណ្ឌលបឹងតបែកដល់ថ្ងៃទី15ខែ1 76មានការចាប់ខ្លួនគាត់តែម្ដងAnd is it correct, madam, that at that time, at the time of his arrest, you were not born yet? Can you confirm that? No, I was not born yet. And can you tell us, if you can remember, according to what your mother told you,if before his arrest, your father said anything to your mother about what your mother should do in case of his arrest? Yes, my dear, បានផ្ដាំនឹងម្ដាយខ្ញុំថាឲ្យគាត់ទ្រាំតស៊ូរស់ដើម្បីជីវិតទៅថ្ងៃមុខ And if you can remember did he say anything else ថាតើលោកស្រីចាំទេថាឪពុករបស់លោកស្រីបាននិយាយអ្វីផ្សេងពីនឹងទេប្រាប់ម្ដាយរបស់លោកស្រីគាត់ធ្លាប់ផ្ដាំឲ្យម្ដាយខ្ញុំរៀបការគ្រួសារថ្មីហើយថ្ងៃមួយគាត់មានការប្រជុំនិយាយជាភាសាវៀតណាមប៉ុន្តែគាត់ប្រជុំរួចគាត់និយាយភាសាខ្មែរឲ្យគាត់មិនដឹងថាម្ដាយខ្ញុំនៅស្ដាប់ពីក្រៅខ្នងគាត់និយាយថាគាត់ប្រហែលអូពួកយើងប្រហែលមិនអាចរស់ទេគាត់និយាយជាមួយមិត្តភក្តិគាត់ជាខ្មែរដូចគ្នានឹងថាពួកយើងមិនអាចរស់បានទេមើលទៅព្រោះបើបាក់បែកជាពីរយើងប្រហែលជាត្រូវស្លាប់ក្រោមទង់បាក់Now, madam, how long after the arrest of your father were you born? ក្រោយពីការចាប់ខ្លួនរបស់ឪពុករបស់លោកស្រីនោះដែលលោកស្រីចាប់កំណើតគេយកឪពុកខ្ញុំទៅ21ថ្ងៃទើបខ្ញុំកើតAndAccording to what you learned later, do you know why your father had been arrested? ក្រោយមកតើមូលហេតុអ្វីបានជាគេចាប់ឪពុករបស់លោកស្រីតើលោកស្រីបានដឹងទេ?ម៉ែគាត់មិនដែលដឹងថាឪពុកខ្ញុំមានកំហុសអ្វីទេដែលត្រូវគេចាប់ទៅនឹងនោះ Now, madam, Concerning your date of birth, is it correct, madam, that the date of birth which figure on your birth certificate, which is September 76, is not correct? Can you confirm that? Yes, it's correct, madam, that the date of birth which figure on your birth certificate, which is September 76.ទៅទៅខ្ញុំកើតនៅខែ2នៅក្នុងបានបោះឆ្នោតខ្ញុំបានបញ្ជាក់ខ្ញុំកើតខែ2ប៉ុន្តែវាជាលក្ខណៈខុសបច្ចេកទេសរបស់មន្ត្រីមូលដ្ឋានដែលធ្វើសម្បត្តិកំណើតAnd you know we did TV make effort to get that document the election card and we have it now with the correct date of birth and I'm proposing as I was proposing yesterday to coordinate with your graphier and file it for it to be placed on the case file and I'm proposing to do everything at the same time the document of yesterday and the document of today with your leave ដាក់ការពីម្សិលមិញដូច្នេះគឺខ្ញុំសូមការអនុញ្ញាតពីលោកប្រធានបានកាលពីម្សិលមិញ Thank you Mr. President Madam can you explain to this court what happened according to what your mother told you what happened after the disappearance of your father ចំពោះការបាត់ខ្លួនឪពុករបស់លោកស្រីនោះចា
ពេលខ្ញុំធំដឹងក្តីពេលណាមកម្ដាយខ្ញុំតែងតែនិយាយពីឪពុកខ្ញុំប្រាប់ខ្ញុំជានិច្ចតាំងពីពេលដែលគាត់រស់នៅជាមួយគ្នារហូតដល់គាត់បែកបាក់ពីគ្នាទៅជារៀងរហូតAnd madam, can you tell this court how long after the arrest of your husband, how long did your mother wait for him? Ban da de te tha ta kraoy pi ka chap khluon opok robos lok srey no ta madai robos lok srey cham kot rayak pe proman dai pi ka chap khluon cham hai kot vul tralop mok veng no. Mae kot cham pok chi rieng rohot. Rohot dol thai dai kot dang tha.ឪពុកខ្ញុំស្លាប់ដោយទួលស្លាយនៅឆ្នាំ2006And when was that, madam, if you can remember? មានទៅថាតើនៅពេលណាដែរតាមអ្វីដែលលោកស្រីចាំនោះគាត់ចាំពុកតាំងពីឆ្នាំ76រហូតដល់ពេលគាត់សម្រាលខ្ញុំរួចគាត់ចាំរហូតដល់ពេលគាត់ទៅរស់នៅក្បាលជ្រោយរស់នៅក្បាលជ្រោយគាត់តែងទលួច3កូនឈរចាំប្តីនៅមាត់ទន្លេខ្ញុំកើតបាន9ខែអង្គការនិយាយថាគ្រួសារមិត្តត្រូវគេកំទេចហើយតាំងពីឆ្នាំ76ដល់ថ្ងៃរូបដល់79គាត់ពោខ្ញុំដើររោគពោខ្ញុំទៀតរហូតដល់ឆ្នាំ91មានការធ្វើមុតិភូមិនិវត្តម្ដាយខ្ញុំចាំមើលពោខ្ញុំទៀតគាត់ចាំដំណើរនៃការវិលវិញរបស់ឪពុកខ្ញុំតែគ្មានឃើញសមោគាត់ទេមានតែញាតគេប្តីគាត់បាត់ទៅជារៀងរហូតទោះគាត់ដឹងថាគេសម្លាប់ប្តីគាត់ហើយតែចិត្តមួយគាត់នៅតែសង្ឃឹមថ្ងៃណាមួយឪពុកខ្ញុំនឹងវិលមកវិញវិលមកជុំជាមួយគ្រួសារជាមួយកូនជាមួយបងម្ដងភាពកក់ក្ដៅឲ្យគ្រួសារតែការសង្ឃឹមមានការរងចាំវាមិនបានដូចបំណងយើងទេរហូតដល់ឆ្នាំ2006ទើបខ្ញុំដឹងដំណឹងថាឪពុកខ្ញុំបាត់បង់ជីវិតនៅកន្លែងដែលសាហាវបំផុតនៅគុកទួលស្លែងYou know a mic is not activated. មេធាវីបាទសូមអនុញ្ញាតពីលោកប្រធានមីក្រូហ្វូនអត់បើកទេបាទរបស់កូនមីក្រូហ្វូនតែកូនក្តីខ្ញុំគាត់និយាយអត់បានបើកទេមន្ត្រីលាការមើលមីក្រូហ្វូនដើមរបស់គាត់នេះហ្នឹងនៅមុខគាត់ហ្នឹងមើលឲ្យត្រួតបួលមើលលើកដាច់Madam, can you repeat the last few sentences for the court? My jump book. Jumping chanam jets up a mooy. Dodge chanam jets up a moon. Quat manta jam raho, dodge chanam kais a mooy, jam merga, built a lot of wing, but quat peg it permit the pumni board. And died even pot.គ្មានការវិលមកវិញរបស់ពុកខ្ញុំទេនៅឆ្នាំ2006តើខ្ញុំដឹងថាពុកខ្ញុំបាត់បង់ជីវិតនៅគុកទួលស្លែង
ខ្ញុំមិនដែលនឹកស្មានសោះថាគាត់ត្រូវបាត់បង់ជីវិតនៅកន្លែងដែលពិឃាតមនុស្សដ៏សាហាវបំផុតនៅក្នុងរបបខ្មៅងងឹតនោះMadam, you mentioned the date 19, beginning of 1990 and the repatriation. Did your mother have still some hopes after 1991, 1992? Yeah.គាត់នៅតែបន្តនៅការរងចាំរបស់គាត់ជារៀងរហូតគាត់មិនដែលភ្លេចការព្យាយាមរងចាំប្តីគាត់ទេគាត់ចាំរហូតដល់ថ្ងៃដែលគាត់ដឹងដំណឹងទៅគាត់អស់សង្ឃឹមគាត់អស់សង្ឃឹមហើយគាត់ធ្លាក់ចិត្តធ្លាក់ទៅជាមានជំងឺផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរនៅពេលដែលគាត់បានមកកាន់សារមន្ទីរទួលស្លែងគាត់បានឃើញបន្ទប់ដែលឃុំខ្វាន់ឃុំខាំងប្តីគាត់មុនដែលគាត់បាត់បង់ជីវិតទៅគាត់ស្ទើរតែស្រែកយំនៅទីនោះប៉ុន្តែគាត់ខំទប់អារម្មណ៍ទប់ចិត្តគាត់ទប់នៅការរំជួលចិត្តរបស់គាត់ត្រឡប់ទៅវិញទាំងអារម្មណ៍សោកសៅគាត់ស្ដាយមនុស្សដែលជាទីស្រឡាញ់របស់គាត់ហើយជាមនុស្សដែលល្អដែលមនុស្សគាត់សង្ឃឹមថានឹងផ្ដល់ក្តីសង្ឃឹមឲ្យកូននិងប្រពន្ធទីបំផុតគាត់ត្រូវបញ្ចប់ជីវិតដែលមិនដឹងថាគាត់ត្រូវមានកំហុសអ្វីផងAnd Madam, can you confirm for the court that it is only in 2006 that when DCCAM came and that you learned, seeing the confession that your father had been at S21, is that correct? Madam, can you tell this court why your mother today is not even a civil party in this case? Had a way ban chia mặt đai rồi bảo lộ sợi mình tăng luôn chia đai mình đang đặt vào về ní nó không rừng cả đây mùi ní. Bố là hạt đã thông bằng phật, nông cả đây quạt mình đặc biệt bình đăng, mình cho ruộng được không là cả đây. Bố quạt mình chẳng phải cho mộc, mình chân chọp chào.And can you tell this court if your mother got married again? Ni ban dai te tha ma dai roba lok srei kot ban riep apie pipia sa che thmey. Kot man ban riep apie pipia sa che thmey te pru kot neu tae rong cham apok khnyom rohot dol lai thngai kot dang damnang tha apok khnyom bat bang chivit pet prakot neu tuol slai hai ko kot khmien bamnong riep ka chmuoy boroh na tiet daiNow, Madam, if I may, I would like to ask you some questions about yourself. Can you explain to this court what for you, what was the effect of the absence of your father in your life, if you can, Madam? Can you explain to this court what was the effect of the absence of your father in your life?នៅពេលដែលខ្ញុំខ្លាចជាក្មេងកំព្រាខ្ញុំគ្មានឪពុកជីវភាពខ្ញុំវាមិនបានធូរធារដូចគេអ្នកដែលមានគ្រួសារគេមានឪពុកមានទាំងម្ដាយទេជីវិតក្រលំបាកនៅពេលដែលប្រទេសយើងទើបងើបផុតពីសង្គ្រាមជាប្រទេសក្រីក្រនោះជីវិតប្រជាជនទាំងអស់សិតតែជួបនឹងការលំបាកដូចគ្នាតែចំណែកគ្រួសារខ្ញុំជាគ្រួសារដែលលំបាកបំផុតខ្ញុំជួបនៅការលំបាកទាំងផ្នែកការសិក្សា
ទាំងផ្នែកសេដ្ឋកិច្ចទាំងផ្នែកផ្លូវចិត្តខ្ញុំខំរៀនម៉ែធ្លាប់និយាយថាឲ្យខ្ញុំរៀនទៅថ្ងៃណាដែលមកຕົកត្រឡប់មកវិញយើងនឹងរៀនបន្តខ្ញុំប្រាប់ម៉ែថាបើខ្ញុំរៀនខ្ញុំនឹងធ្វើជាគ្រូបង្រៀនតែក្តីបំណងរបស់ខ្ញុំវាមិនបានសម្រេចព្រោះយើងគ្មានថវិកាត្រូវបន្តការសិក្សាទៀតដូច្នេះវាធ្វើឲ្យជីវិតខ្ញុំធ្លាក់នៅក្នុងអន្លង់មួយអន្លង់ដ៏ជ្រៅជីវភាពលំបាកក្តីបំណងរបស់ខ្ញុំមិនបានសម្រេចសប្តាហ៍ខ្ញុំរស់បានដោយសារតែប្រកបរបរតិចតួចតែប៉ុណ្ណោះIs it correct, madam, that you stopped school at grade 7? ត្រូវទេដែលថាលោកស្រីបញ្ចប់ការសិក្សាតាំងពីអាយុ17ឆ្នាំនោះគឺនៅថ្នាក់ទី7ឈប់រៀនចាស់ត្រឹមត្រូវ And can you explain to this court concretely why did you stop school at that time and how old were you when you stopped school ហើយពេលនោះលោកស្រីអាយុប្រមាណដែរពេលឈប់រៀននោះមូលហេតុដែលខ្ញុំបញ្ចប់ការសិក្សាព្រោះខ្ញុំគ្មានថវិកាត្រូវបន្តការសិក្សាទៀតបានទេព្រោះម្ដាយខ្ញុំគាត់ក្រណាស់ពេលនោះនៅក្នុងផ្ទះនៅឆ្នាំ90ក្នុងផ្ទះគាត់ទាំងមូលគាត់គ្មានប្រាក់ដល់1000រៀលផងមានរឿងអីដែរគាត់ឲ្យខ្ញុំរៀនសូត្របានខ្ញុំត្រូវបញ្ចប់ការសិក្សាខ្ញុំដេកយំខ្ញុំសម័យកន្លែងខ្ញុំធ្លាប់អង្គុយរៀនសម័យកន្លែងដែលខ្ញុំធ្លាប់បលែងលេងជាមួយមិត្តភក្តិខ្ញុំសម័យឃើញគ្រូបង្រៀនអក្សរសាស្ត្រខ្មែរដល់ខ្ញុំពេលនោះខ្ញុំអាយុតិចតែ16 17ឆ្នាំប៉ុណ្ណឹងឯងតែដល់ក្តីជាយាមខ្ញុំនៅតែចង់រៀនខ្ញុំធ្លាប់ឈប់សិក្សាម្ដងនៅថ្នាក់ទី4ប៉ុន្តែដល់គ្រូប្រចាំថ្នាក់គាត់ឆ្លាញ់រាប់អានខ្ញុំគាត់បានមកសុំម្ដាយខ្ញុំសុំឲ្យខ្ញុំរៀនឲ្យមិនបាច់បង្គួលដល់គ្រូទេខ្ញុំទៅរៀនម្ដងម្លេះបើកុំតែមានគ្រូប្រចាំថ្នាក់ទី4ឲ្យខ្ញុំរៀនបន្តម្លេះខ្ញុំឈប់តាំងពីថ្នាក់ទី4ព្រោះខ្ញុំគ្មានថវិកាពេលខ្ញុំទៅសាលាខ្ញុំត្រូវបង់ប្រាក់បណ្ដាក់ខ្ញុំគ្មានថ្លៃបង់សាលាគ្រប់គ្រាន់ទេខ្ញុំបង់បណ្ដាក់ពាក់កណ្ដាលឆ្នាំទៅខ្ញុំបង់ចប់Madam, can we continue or do you need a break? Do you need me to request a break? តើត្រូវការសុំពេលសម្រាប់បន្តិចដែរឬទេបាទេអត់អីទេបន្តទៀតចុះAnd madam, can you confirm to this? Can you confirm the fact that your dream indeed was to become a teacher? ការប្រាថ្នារបស់លោកស្រីគឺចង់ធ្វើជាគ្រូបង្រៀននោះ ចា៎នាងខ្ញុំធ្លាប់ប្រាថ្នាធ្វើជាគ្រូបង្រៀនអក្សរសាស្ត្រខ្មែរព្រោះខ្ញុំឆ្លាញ់មុខវិជ្ជានេះណាស់ប៉ុន្តែការប្រាថ្នារបស់យើងវាបានត្រឹមតែគិតនៅក្នុងចិត្តនឹងការសម័យតែម្ដងឯងព្រោះតាំងពីពេលនោះរហូតមកខ្ញុំមិនដែលបានចូលសាលារៀនទៀតទេណៅ madam can you tell me លោកស្រីអាចប្រាប់តលាការបានទេអំពីហេតុការណ៍នៅក្នុងឆ្នាំ2006លោកស្រីដឹងថា
was detained and killed at S21, not somewhere else, at S21. What does that mean for you? Can you tell this court? Ka dang dum nang nu mien nei doich mdaich dae pel nu ta luk srei a chamrieb thala ka ban te ja neu pai dae nieng khnyom tatuol dum nang tha ai pok khnyom chuap khum khyang neu mntii sa 21 khnyom mien aram kdok kdul khnyom steu tae srai yum ai chaet pantae khnyom khom tup aram khnyom ខ្ញុំ នឹក ស្នោះ ខ្ញុំ នឹក អាណិត គាត់ ដែល គាត់ ជា មនុស្ស ល្អ ទោះ ខ្ញុំ មិន ធ្លាប់ ជួប គាត់ ជា មិន ធ្លាប់ ហៅ គាត់ បាន ពុក ពាក ពុក មួយ ម៉ាត់ ក៏ ដោយ តែ ខ្ញុំ ធ្លាប់ ដឹង ពី គុណ សម្បត្តិ និង ភាព ល្អ ប្រពៃ របស់ គាត់ ម៉ែ គាត់ ធ្លាប់ និយាយ ប្រាប់ ខ្ញុំ ជា រឿយ រឿយ តាំង ពី ពេល ដែល ខ្ញុំ ចេះ ចង់ ចាំ មក ម៉ែ និយាយ ប្រាប់ ខ្ញុំ ធ្វើ ឲ្យ ខ្ញុំ នឹក អាណិត គាត់ តែ គាត់ ត្រូវ បាត់ បង់ ជីវិត នៅ កន្លែង មួយ ដែល សាហាវ បំផុត Madam, is it correct that yourself and your mother went, came to Phnom Penh and visited Tuol Sleng? Can you confirm that? ថ្ងៃទី9មករា 2007ម្ដាយខ្ញុំពេលក្រោយពីគាត់ដឹងនឹងថាឪពុកខ្ញុំជាប់ឃុំឃាំងនៅស.21គាត់បានធ្វើដំណើរមកពីមកភ្នំពេញ ហើយ គាត់ ឲ្យ ឪពុក មី ខ្ញុំ ជូន គាត់ ទៅ កន្លែង ឃុំ ឃាំង គាត់ នៅ ស. 21 នៅ ពេល ដែល គាត់ ទៅ ដល់ គាត់ ឃើញ មន្ទីរ ឃុំ ឃាំង តាម កដាស់ ដែល គាត់ បាន ទៅ នឹង គឺ អគារ កោ បន្ទប់ ធំ 5 បន្ទប់ តូច 4 ពេល គាត់ ទៅ ដល់ គាត់ ឃើញ ស្ថានភាព នៅ ពេល នោះ ដៃ ខ្ញុំ ធ្លាក់ ទឹក ចិត្ត ជា ខ្លាំង គាត់ ឈរ សម្រក់ ទឹក ភ្នែក ម្នាក់ ឯង ខ្ញុំ ខ្លោច ចិត្ត នឹង ការ ឈឺ ចាប់ របស់ ម្ដាយ ខ្ញុំ ណា ពួក យើង បាន ត្រឹម អោប គ្នា យំ នៅ ពេល ឃើញ កន្លែង ឪពុក ខ្ញុំ រស់ នៅ មុន ពេល គាត់ ស្លាប់ And madam, if it's not too difficult for you, can you tell this court what happened at Tuol Sleng when your mother saw the place where the clothes are in a pile? Can you tell this court what happened then? នៅ ពេល ដែល គាត់ ដើរ ទៅ គាត់ ឃើញ មាន អាគារ មួយ គេ ដាក់ សម្លៀក បំពាក់ អ្នក ទោស ម្ដាយ ខ្ញុំ គាត់ មាន ចិត្ត មួយ គិត ថា បើ សិន ជា ខាង ផ្នែក រដ្ឋបាល នៅ សារ មន្ទីរ នឹង គេ អនុញ្ញាត ឲ្យ គាត់ មើល ខោអាវ ដែល ដាក់ ទុក នៅ កោ នោះ គាត់ នឹង រើ មើល គាត់ ស្គាល់ សម្លៀក បំពាក់ ប្ដី គាត់ មុន ពេល គាត់ ចេញ ទៅ ប៉ុន្តែ គាត់ មិន ហ៊ាន សុំ ទេ ព្រោះ ថា នេះ ជា ច្បាប់ របស់ សារ មន្ទីរ And madam, if it's possible for you, could you tell this court about the dream that you had in the 2 months following the visit of Tuol Sleng? Mean, but topi tesna kek Tuol Sleng pi kai ruit mok nu ta kdai prathna doich mdaich dae. Neu pai dae khnyom ban teu meul ទស្សនភាព នៅ កុក ទួល ស្លែង ខ្ញុំ ត្រឡប់ មក វិញ ខ្ញុំ មាន ចិត្ត ចង់ ដាក់ ពាក្យ បណ្ដឹង ខ្ញុំ បាន ទៅ អង្គការ មួយ មជ្ឈ មណ្ឌល ឯកសារ កម្ពុជា ខ្ញុំ បាន ទៅ សុំ ឲ្យ គេ ថត រូប ថត ដើម រូប ថត ច្បាប់ ដើម របស់ ឪពុក ខ្ញុំ ឲ្យ ខ្ញុំ បាន ពី សិលឹក ពេល នោះ ខ្ញុំ ត្រឡប់ ទៅ
ំពុងធំវិញហើយខ្ញុំមានបំណងដាក់ពាក្យបណ្ដឹងនៅពេលដែលខ្ញុំដឹងថាមានសាលាក្តីកើតឡើងដោយសារខ្ញុំសម័យឃើញថាទិដ្ឋភាពនៅទួលស្លែងវាសាហាវបំផុតខ្ញុំមិនអាចឈរអោបដៃមិនដាក់ពាក្យបណ្ដឹងទេដោយខ្ញុំដឹងថាឪពុកខ្ញុំស្លាប់នៅទីនោះខ្ញុំត្រូវតែដាក់ពាក្យបណ្ដឹងThank you for this answer, madam. Is it correct that after the visit of Tulslang, for some time, at night, you had dreams about your father, and if it's possible for you, and if it's correct, can you describe these dreams to the court, please? Can you describe these dreams to the court?ពេលខ្ញុំទៅទួស្លែងពេលខ្ញុំត្រឡប់មកវិញដោយអារម្មណ៍រន្ធត់នឹងការឈឺចាប់ខ្ញុំដេកពេលយប់ទៅខ្ញុំមានអារម្មណ៍ដូចជាយល់សពបន្តិចដូចជាស្មៃបន្តិចឃើញខ្ញុំមិនដែលស្គាល់មុខឪពុកខ្ញុំទេខ្ញុំស្គាល់តែតាមរយៈរូបថតប៉ុន្តែពេលដែលខ្ញុំទៅអញ្ចឹងខ្ញុំស្មៃឃើញផងដូចយល់សពផងឃើញគាត់ដឹកដៃខ្ញុំរត់កាត់បន្លាលួសនឹងរត់នៅលើដំបូលអាគីដែលជាមន្ទីរឃុំឃាំងនោះពេលខ្ញុំភ្ញាក់ដឹងខ្លួនមកខ្ញុំដឹងថានេះជាការយល់សប្តិរបស់ខ្ញុំទេMadam, is it correct that the picture that was displayed is the only one that you and your mother have today of your father? Can you confirm that fact? Hai nung luk srei mien rup thot opok nung ta muay nung ot mien phseing tiet te ta pat te? Cha, pat. And is it correct, madam, that is the case because the Khmer Rouge ordered your mother to burn all the photos and pictures she had? Could you confirm that? មដាយរបស់លោកស្រីនឹងដុតរូបថតចោលទាំងអស់តើអញ្ចឹងមែនឬទេបាទចាពួកខ្មែរក្រហមនៅពេលដែលប្រទេសជិតបានរំដោះមដាយខ្ញុំរត់ពីស្រុកស្ទឹងត្រង់ទៅកាន់ស្រុកកំណើតពួកតបកងតបរបស់ពួកគេនឹងបានខំឲ្យម្ដាយខ្ញុំដុតរូបថតនិងប្រវត្តិរូបដែលជាឯកសារអីទាំងអស់តាក់ទងនឹងពួកខ្ញុំបើគាត់មិនដុតចោលទេគេនឹងបាញ់គាត់ព្រោះគេមិនប្រាប់ថាបាញ់ទេតែគេប្រាប់យើងដោយចុងកំភ្លើងបាទមេធាវីand that would be my last question can you confirm that you're happy to លោកស្រីអាចបញ្ជាក់ប្រាប់តុលាការបានទេ your claim for compensation to the lawyers លោកស្រីប្រគល់សិទ្ធឲ្យធ្វើការទាមទារទៅមេធាវីឬក៏លោកស្រីចង់ធ្វើខ្លួនឯងចាស់នាងខ្ញុំប្រគល់សិទ្ធនេះឲ្យទៅមេធាវីជាអ្នកដោះស្រាយYour Honor, we do not have any further questions. For our clients, as I mentioned earlier, our client would request the leave of this court to ask, I believe, three questions to the accused through Minister Paul. Thank you.លោកតំណាងថាប្រញ្ញាតើមានសំណួរអ្វីត្រូវសួរដល់ដើមម្ដងរដ្ឋប្រនីរូបនេះដែរទេអរគុណលោកប្រធានតំណាងអัยការមិនមានសំណួរអ្វីសួរទៅដើមម្ដងរដ្ឋវេនីរូបនេះទេបាទអរគុណមេធាវីការពារក្តីតើមានសំណួរអ្វីត្រូវសួរដល់ដើមម្ដងរដ្ឋនៃរូបនេះដែរទេអត់មានសូមអញ្ជើញបាទNon, Monsieur le Président, la défense ne souhaite pas poser de questions à la partie civile. Yeung khnyom mon mien somnu avay te teu chun teu dam dang rot ve ni luk pathean somakun.
លោកស្រីហៅសុភាតើលោកស្រីនៅតែមានបំណងតាំងសំណួរចំនួន3សំណួរតាមរយៈយើងដែលជាប្រធានអង្គជំរះលាតបងចំពោះជនជាប់ចោតដែរឬទីចា៎នាងខ្ញុំនៅតែចង់តាំងសំណួរសូមអញ្ជើញលោកស្រីសូមតាំងសំណួរមួយម្ដងដើម្បីជាការងាយក្នុងការឆ្លើយឆ្លើយរួចហើយសូមសួរបន្តទៀតសូមអញ្ជើញបាទចាសំណួរទី1ដែរនឹងខ្ញុំចង់សួរថាតើអ្នកណាជាមេខ្លោងដែលចាប់បញ្ជូនឪពុកខ្ញុំទៅកាន់មន្ទីរស-21ព្រមទាំងមិត្តភ័ក្តិរបស់គាត់ជំរាបចោលតើលោកអាចឆ្លើយនឹងសំណួរនេះបានទេយើងសូមបញ្ជូនសំណួរនេះដើម្បីទៅលោកដើម្បីឲ្យលោកឆ្លើយសូមអញ្ជើញសូមគោរពលោកប្រធានបឹងត្របែកវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈកម្មាធិការស.71នេះក៏ស្ថិតនៅក្រោមបញ្ជារបស់អាចត្រីមជ្ឈិមដែរដូច្នេះការសម្រេចបញ្ជូនលោកកិនស៊ីអតីតកម្មាភិបាលមកពីហាណូយនិងជាអតីតកម្មាភិបាលនៅសាលាកូកៅទីទៅស-21គឺអាចត្រីអ្នកសម្រេចមិនមែនស-21ទៅសុំយកមកទេនេះសូមគោរពរាជការជូនប៉ុណ្ណេះលោកស្រីសូមលោកស្រីតាំងសំណួរទី2របស់លោកស្រីចំពោះជាប់ចោតតាមរយៈយើងសូមអញ្ជើញចាសំណួរទី2ចង់សួរថាតើជីវិតចុងក្រោយរបស់ឪពុកខ្ញុំគាត់បញ្ចប់នៅបរិវេណទួលស្លែងឬនៅបឹងជើងឯកតែយើងបញ្ជូនសំណួរនេះទៅជំរាបចោតដើម្បីឆ្លើយតបនឹងសំណួររបស់ដើមម្ដងរដ្ឋរនីសូមអញ្ជើញលោកប្រធានជាទីគោរពលោកចិនសៀពិតជាត្រូវសម្លាប់ខ្ញុំមិនដឹងច្បាស់ថាតើគាត់ត្រូវសម្លាប់នៅបឹងជើងឯកឬនៅសងភីមួយនៅភ្នំពេញទេសូមគោរពលោកស្រីសូមអញ្ជើញតាំងសំណួរទី3របស់លោកស្រីចាសំណួរទី3ជនជាប់ចោតធ្លាប់និយាយថាគាត់នឹងទទួលខុសត្រូវចំពោះមុខច្បាប់និងទទួលខុសត្រូវទាំងផ្នែកផ្លូវចិត្តនិងផ្លូវច្បាប់ប៉ុន្តែនាងខ្ញុំចង់សួរគាត់ថាតើការទទួលខុសត្រូវរបស់គាត់ផ្នែកផ្លូវចិត្តនោះតើគាត់ធ្វើអ្វីខ្លះដើម្បីឲ្យផ្លូវចិត្តជនរងគ្រោះបានរសាយពីការឈឺចាប់តើជំរាបចោតអាចឆ្លើយនឹងសំណួរនេះបានដែរទេសូមអញ្ជើញជំរាបប្រសាសន៍លោកប្រធានការទទួលខុសត្រូវខាងផ្លូវចិត្តដែលយើងខ្ញុំធ្វើទៅបានយ៉ាងម៉េចធ្វើទាំងអស់ទី1គឺមិនក្បត់នឹងវិញ្ញាណខន្ធមិនឲ្យស្លាប់ទេអ្នកណាដែលស្លាប់ទៅនៅសំភៃមួយទទួលទាំងអស់ថាគេពិតជាស្លាប់នៅទីមេតគេស្លាប់ដោយទរណកម្មមុននឹងទៅស្លាប់ក៏យើងខ្ញុំទទួលហើយទទួលរាយការណ៍ជូនជាតិប្រជាជនកម្ពុជាទាំងអស់ថារឿងនេះវាសាហាវគឺទទួលបែបនេះហើយថ្មីថ្មីនេះអង្គសវនាការឃើញហើយដើមបណ្ដឹងរដ្ឋបវីនីតាំងពីអ្នកស្រីប៊ូថុនរហូតមកដល់ពេលនេះ
ខ្ញុំទទួលឲ្យគេបន្ទោសឲ្យគេកោតទោសហើយទទួលស្គាល់នៅទុកវេទនារបស់គេទុកជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រទាំងអស់នេះឲ្យដែលយើងខ្ញុំយល់ថាជាការទទួលខុសត្រូវខាងផ្លូវចិត្តដែលត្រូវតែធ្វើជាដំបូងនេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះមកជាកិច្ចបន្តអង្គជំរះដល់ឱកាសដល់ជនជាតិចោតដើម្បីធ្វើការកត់តម្កល់លើខ្លឹមសារនៃសេចក្តីថ្លែងការណ៍របស់ដើមម្ដងរដ្ឋប្រវេណីឈ្មោះហៅសុភាដែលបានធ្វើអំបញ្ញមិញនេះសូមអញ្ជើញសូមគោរពលោកប្រធានជនរងគ្រោះឈ្មោះចិនស៊ីអតីតកម្មាភិបាលមកពីហាណូយហើយជាអតីតកម្មាភិបាលដែលជួយការងារនៅសាលាកោ92ក្រោយមកជាប់នៅបឹងតបែកហើយត្រូវគេចាប់បញ្ជូនមកស21យើងខំទទួលស្គាល់ឯកសារស21នៅទីនេះជាផ្ោះតាំងស្រាប់យើងខ្ញុំអត់ប្រកែកទេគាត់តែសូមបញ្ជាក់បន្តិចថាប្រវត្តិសាលាកៅកោ92នេះខ្ញុំដឹងជាសាលាដែលលោកគ្រូសុំសេនមេខ្ញុំគាត់ធ្វើកាលគាត់នៅជាសាខាប្រធានភូមិភាគឧត្តរដូច្នេះព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលខ្ញុំសូមបញ្ជាក់បន្ថែមប៉ុណ្ណឹងដើម្បីបញ្ជាក់ថាវិញ្ញាណខណ្ឌលោកកេនស៊ីហៅហានពិតជាទៅស្លាប់នៅមន្ទីរស21មែននេះគឺបញ្ជាក់ហើយទទួលស្គាល់និងទទួលខុសត្រូវចំពោះមុខច្បាប់និងខាងផ្លូវចិត្តក្នុងមរណភាពរបស់លោកកេនស៊ីដោយឡែកតើកញ្ញាហៅសុភាពិតជាកូនរបស់លោកកេនស៊ីហៅហានមែនឬមិនមែនខ្ញុំទុកជូនអង្គជំនុំជម្រះលោកវិនិច្ឆ័យដោយគោរពបងអីឡូវនេះនីតិវិធីនៃការស្ដាប់ប្តីថ្លែងការណ៍របស់ដើមម្ដងរដ្ឋប្រនីឈ្មោះហៅសុភាឃើញថាដល់ទីបញ្ចប់ហើយហើយស្របគ្នានឹងពេលវេលាក៏ដល់ត្រូវសម្រាកដើម្បីពិសារថ្ងៃត្រង់ផងដូច្នេះអង្គជំរះប្រកាសសម្រាប់ដើម្បីពិសារអាហារថ្ងៃត្រង់លោកស្រីហៅសុភាអង្គជំរះស្ដាប់ប្តីថ្លែងការណ៍របស់លោកស្រីបានចប់សុខគ្រប់ហើយហើយចាប់ពីរសៀលនេះទៅលោកស្រីអាចនៅស្ដាប់ដំណើរការសកម្មភាពក៏បានឬក៏លោកស្រីអាចវិលត្រឡប់ទៅលំនៅឋានរបស់លោកស្រីក៏បានឬក៏ទីណាដែលលោកស្រីចង់ទៅក៏បាននេះជាសិទ្ធិរបស់លោកស្រីហើយមិនអនុរៈមន្ត្រីគុំខាំងឲ្យនាំជនទៅចោតទៅកាន់បន្ទប់រងចាំហើយឲ្យនាំជនទៅចោតមកកាន់សាលសម្ដាការវិញនៅរសៀលនេះឲ្យបានមុនម៉ោង 1:30 នាទីសូមអញ្ជើញក្រុមជើង